បាទវាត្រូវដឹងមកកើតពីអីហើយយើងទុកវាឲ្យហើយទៅបាទចឹងបាននេះដូចជាជំងឺគេហៅជំងឺបន្លាស់អាចអុចលើស្លឹកនេះបងជួបស្ទើរតែរាល់រដូវរាល់ពេលគេហៅជំងឺបន្លាស់យើងនិយាយខ្លីគេហៅជំងឺច្រេះស្លឹកច្រេះលើស្លឹកហើយជួបជារឿយរឿយហ្មងគឺអានេះបាទឆេះចុងស្លឹកហ្នឹងបងឆេះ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 ដូចសណាបឲ្យខ្លោចខ្លោចពីចុងមកលីងមើលទៅសឲ្យព្រុសប៉ុន្តែពាក់កណ្ដាលចុះក្រោម នៅខៀវនៅឡើយទេប៉ុន្តែអាខាងលើហ្នឹងខ្លោចអស់ហើយបាទតែជំងឺទឿស្មៅឬក៏ជំងឺអឺពពួកអឺតកើចោះរូងដើមឬក៏អាលៀកថ្នាំងថ្នាំងរបស់ស្រូវជាដើមអាហ្នឹងគឺសិតសឹងតែជាការកើតបាទដូចជំងឺបន្លាស់នេះគេហៅជំងឺដែលបង្កអំពីពពួកកំណកអាស៊ីតមិនថាសន្សើមប្រៃពីបរិយាកាសឬក៏អាលឹមឬក៏មេឃខ្វះពន្លឺឬក៏អាស៊ីតដែលវាបន្ទុកនៅក្នុងដី សារធាតុអាស៊ីតព្រោះអាស៊ីតនៅក្នុងដីកើតមកពីណាកើតមកពីអុំសល់ពីថ្នាំស្មៅកើតមកពីអុំសល់ពីអាកាសសំណល់កច្រាំងឬក៏ស្មៅឬក៏យើងភ្ជួរដីហ្នឹងអត់ស្អាតគេហៅអាបំកាត់សំណល់ហ្នឹងវាអត់ស្អាតកើតមកពីការប្រើជីអ៊ុយរ៉េការប្រើជីអាសូតហ្នឹងច្រើនហ្នឹងក៏កើតដែរធ្វើឲ្យអាទឹករបស់យើងហ្នឹងឬក៏អាដីរបស់យើងហ្នឹងវាប្រែប្រួលព្រាមអញ្ចឹងបានតែពេលខ្លះអុំឃើញស្រូវល្អទៅដាក់ទៅ ទៅជាអាលួយអាលៀកវិញក៏មានពេលខ្លះឃើញស្រូវកំពុងតែអន់នឹកឃើញប្រឹងទៅទិញជីអាហ្នឹងមកដើម្បីបាយឲ្យឡែដាក់ទៅអាលួយទៅថែមក៏មានមានជួបវារឿងអស់ហ្នឹងអត់ទេត្រង់ត្រង់វានិយាយខ្ញុំនិយាយហ្នឹងវាខុសប្រាប់ថាអេដូចអត់ត្រូវទេដែលឃើញអាស្រូវកំពុងតែអន់នេះប្រឹងទៅទិញជីអស់លុយមកកណោបាយទៅស្រូវនឹងរត់ទៅអន់ទៅថែមមានទេអាលួយទៅថែមទៅហ្មងដោយសារយើងមិនបានទៅកែបញ្ហានៃអាស៊ីតដើម្បីឲ្យវាជា មានន័យថាទឹកល្អក់ទឹកច្រេះបងមិនបានទៅប្រសាបអាទឹកហ្នឹងដោយការកូរជជូរឲ្យវាថ្លាបងទៅឲ្យក្មេងនោះទៅដួសផុកយកមកដាក់ថែមទៀតហើយវាមិនរត់តែល្អក់អញ្ចឹងមានន័យថាវាកំពុងតែបង្កពីអាស៊ីតនិងជាតិដែកដែលវាកំពុងតែសាយភាយរៀតត្បាតបងវាយអ៊ុយរ៉េចូលទៅពឹបអាស៊ីតជាអាម៉ូញ៉ាក់របស់អ៊ុយរ៉េហ្នឹងគឺរាទៅរត់តែលឿនធ្វើឲ្យអាលួយអស់មក បើដាំប៉េងប៉ោះដាំម្ទេសវិញកំពុងតែខៀវខៀវមើលទៅចង់ស្រួយឲ្យវាល្អស្រួយទៅពឹបគួចគល់យកតែម្ដង